ấy chỗ trong cái đá mà là gì vậy? Mà à cho à số ở miền đi mà ở miền ở bát mà lỗ chưa bát nè cái mưa mình khơi phong bắt tê để ra này ra chỉ chỗ số áo vô áo mà à chỗ ấy vô áo mà lấy long cho áo mà lấy long món ạ, lấy long món coi đi, chưa, anh chụp bẹ chụp ấy đoàn nó bẹ lấy long cho, chưa phải con rô cơm bẹ xem, bẹ cơm ấy nè, mi cơm bẹ té, miên té cơm, miên xong món, nè bọc ôn sạch sạch đó nè. Bọn ăn ăn nè, tao miễn tao mấy nữa thôi. Nè, ăn tiêu đi. Mà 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 mà, tao lướp lê bằng ơi. Đó có đó cây à, nhạc về. Mà mà, dạ, lia hồ bố xe ai đã xe ai đâu. Chúng mà cho UV mà. Chúng em cho UV xem ạ. Mà mà, lấy lông bố ôn á, ngày nay mà mấy xong lấy lông cho khá bằng khá rồi. Tại sao ai bố ôn ơi, cắt tông vô quay hay nào môi tơ. Có sự liền phèm phèm không tham ôn bà khán này. Ừ đâu của tôi trai đâu ấy nó làm hát tư. Sự không tham ôn bà khán tư tham năng tư tư. Bà khán này tư ư tư. Sự kri ai tư tham tư lá tư. Ừ rô mà rô bẹm mà phèm phèm. À là ư ở Skom. Vậy tư cứ tha ở đôi thuật tê. Làm kho tà con cô nó chê. Nga mà anh xin xe thang chê mà mày. Nó không mày lâu xa lâu nè. Mà anh cất ở mấy nè. Ấy con. Tôi chá cái bơ nghe tư ấy. A cha nó bị lo là anh nà tư ấy. A cha nó bị lo nà tư ấy. Hả? Mà tao không dội không tiệm mà nên tiêm tia vô cha nàng. Ní nó. Ngọt bài ní á. Cứ tôi trai đâu bẹp mà đâu chứ mà. Lại lo con đó thôi. Mà lấy bẹp tiết đấy. Cắt mây lâu nè. Cái bánh cáo thông mây toàn cho mơ hồn. Ôi đỏ cơ à. Chú ấy nhờ chú bạc bơ khăn nào tí ấy. Cảm ơn khăn nào lục sổ tam liền lực đại áo chèm phép bắn đẹp. Có ai bà đã lên xa lời phên lên xa lành lời. Ôi bà chặt ra bồn ơi. Xem rõ đập bây bì sổ bây xa chân chân ấy nè. Hay tập kia áp dương. Bà ôn bây bì phép khao ghẻ nó tập kia dương lực xa ăn nè. Bè ấy có xóm này. Ừ, chán chán lắm đại sọ chạy phá là cái sao cá na sọ đọc chưa tìm tâm sọ không đại chạy nhanh đại phèn phá là đại phá là phèn mớ bị ọp màn lối đại dù quy liệp vô liệp liệp vô thầm mớ ọp màn lối bà con nó thở hôm là xa đi rồi xong từ cái đau rồi
មកលៀមអាសពុតអារោគតុយត្រីស្អាតស្អាតហ្វែនសុំតែនឹងលួយគាត់អស់ទៅលួយមិនទុកទេខ្ជិលឡាទុកទៅអីទេស្លៀកតែម្ដងម្ដងទេលើអើយឡៃឡងចោលទៅហ្វែនគាត់ចាំតែយើងឡៃឡងឯងនោះគាត់នេះគាត់ខ្ជិលណាស់កាត់ថ្មីឈ្នួល3 400ដែរបើយើងលក់ថោកថោកគាត់ទៅតាមដំណើរទៅបងអូនរៀងមួយឥឡូវគឺថាញាក់សាច់ហើយចាបងអូនណាថារៀងមួយមិនស្អាតទេមិនដឹងឯណានិយាយចាំងងឆាប់ចប់ណាបើថារៀងមួយប្រព័ន្ធហ្នឹងហើយមើលមិនឃើញស្អាតទេតតាមហ្នឹងទៅណាចាអូយដាក់គ្រប់ឈុំអូយ UV លោកអើយ UV នេះល្អណាស់មកទៀត13 2 15ដុល្លារនេះទៅលៀបតែចិត្តស្បែកដល់ថ្ងៃក៏មិននេះដែរអាជូអេងអាស្រលៀបបងមកឲ្យហ្វេនគេមើលអើយគេពេញចិត្តណាយកអានឹងឲ្យអើយើងលុយបងសេងអារក់លក់រោគចាលៀបបងមកមកតែគាត់ត្រូវទិញក៏ទិញហើយក៏អត់មានស្ដែងស្ដុំទេនេះតែគេចិត្តលះគេមិនខ្លាចទិញទេឲ្យគាត់ទៅកាត់ឈ្នួល3 400ហ្នឹងហើយឈ្នួល400ណាមកកាហ្វេណាអើហ្នឹងមកមកអើយអាស្រីម៉ៅហើយអាស្រីម៉ៅមកដាក់មកគាត់ចាំតែទិញអញនេះអើយគាត់ចាំទិញអញនោះគ្នាមកអីពូអានេះតោះពាក់នេះពូអីគេអឺក្រប់អានេះពូកំហោអានេះបានសុកប្លែតសុកប្លែតបាទនេះនៅសោះត្មងលោកអើយនៅសោះត្មងនេះឥឡូវគូពាក់អានេះហ្វេនមើលនេះឥឡូវពាក់អានេះហ្វេនមើលណាចាអានេះអើយលោកអើយនេះពាក់នេះហ្វេនមើលទីលោកអូយញាក់សាច់អានេះស្អាតសាហាវមើលអានេះគូស្នេហ៍របស់ខេលីលោកអាគូស្នេហ៍របស់ខេលីហ្មងចាអ្នកណាមានកូនតូចហៅខេលីចេញមកខេលីទៅហ្នឹងបាទអាយច្រឡំហៅខេលីចេញតោះអានេះសុកផ្លែតែអានេះអូអានេះសុកផ្លែតែនេះបងអូននេះអានេះមកមានសុកតែផ្លែតែគត់នេះអាខេលីក៏មានអានេះតែអាខេលីនៅចាំអាខេលីនៅចាំមិនមកចាំអាខេលីសុកមកគូស្នេហ៍ត្មងនេះមានកូនស្រីតូចហ៎គូស្នេហ៍ត្មងនេះចាបងសុកតែរូបនេះមិនមែនចា2000ជាងរូបនេះមួយ2000ដុល្លារជាងនៅច្រើនណាបងអូននៅច្រើនណាអានេះអាខេលីបានសុកអីមកមីបានសុកនៅមកមីតោះពាក់អីនេះមកមីនៅទេអាខេលីអាខេលីពាក់មុនមីអីអានេះមកមីនៅឯងណាអានេះនៅឯងអានេះនៅឯងហើយអានេះអាខេលីមានចាំអាខេលីមកសុំអាខេលីហ្មងទៅអានេះ2000ជាងតែមួយលក់ឡៃឡងចោលទេបំភៃໄປបងអូនមកថ្លៃទេសាមមកអានេះពាក់ប្រការការរបស់នេះមកក្នុងឆៃអានេះថ្ងៃការបងរួងឆៃបងឃើញហើយថាមកពាក់មានពាក់ពេទ្យស្អាតកម្រណាស្អាតណាមកចាស្អាតហើយអានេះថ្ងៃការបងរួងឆៃចាបងអូនណាតាមសតអាគ្រឿងមកមកមានអាគ្រឿងពាក់អីក៏ស្អាតដែរអានោះមើលអានោះអានោះអានោះអត់ទាន់ពាក់សោះអានោះអត់ទាន់សោះមកអានោះមិនចេះស្ត្រីគ្នាអានេះនៅសោះអានេះនៅសោះអត់ទេឡៃឡងគាត់ត្មងទៅស្រីថៃឯងល្មមណាឈប់លួចមកកាយមកមានតលៀបណាស្រីថៃណាមនុស្សយើងតែមានប្រុសដេញប្រុសអីប្រុសដេញនៅអត់ផលិតហ្នឹងឯងកុំមកលួចណាគេអានេះបងអូនមើលឃើញស្អាតណាតែដាក់លើខ្លួនមកចាស់ស្ត្រីគ្នាណានេះណាអានេះមកមីឡៃឡងចោលទេបងអូនណាចាទូបីតែ2000 3000ក៏ដោយតែមកមីសុំនិយាយភាសាថាឡៃឡងត្មងមកមីសុំភាសាថាឡៃឡងត្មងចាឥឡូវលើកឲ្យមើលឲ្យគ្រប់មួយសិនហើយបានមកមីលើកម្ដងទៀតចម្រាញ់ប្រហែលថាតម្លៃប្រហែលតម្លៃប្រហែលតែមកមីឡៃឡងលក់ចោលក្រៅណាអូនសៀអានេះក៏សៀអានេះអត់សៀអញក៏ទៅបានទេកូនអូនអាចអត់សែអូនចូលខាតសោនេះបញ្ចូលខាតហើយបើដាក់មិនខាតក៏កដោមិនបាច់និយាយអូនមិនបាច់និយាយទេមកលើមកលើមកអាណាឆ្លៀតម្ដងផ្លែផ្លែនឹងលួយគាត់អឺហ្នឹងអាហ្នឹងឆ្លៀតម្ដងតែឆ្លៀតផ្លែផ្លែទេបងអូនអាចស្រ័យក៏ប្រកាន់ណាចាក៏ប្រកាន់អានេះមកមីតែនិយាយទៅ1700
1700ដល់1800ហ្នឹងគេ discount សម្រាប់យុវមីយកច្រើនណាបើអត់យកច្រើនវិញ2000ទៀតចាអ្នកដែលធ្លាប់តែរោមនេះដឹងហើយអ្នកដែលធ្លាប់ស្លៀករោមនេះដឹងហើយសិតតែរោមមីស្ក្រែនប៉ុន្តែឥឡូវលើកឲ្យមើលម៉ូដសិនហើយបានប្រាប់តម្លៃតាមក្រោយដែរមីត្រូវលក់ចាមិនមែនមកទៅទៀតទៀតអត់ស្អីទៀតអូសិតតែរោម VIP VIP ខ្ញុំសូមប្រាប់អ្នកអូនមកដាក់ត្រង់គ្រឿងពាក់គ្រឿងបារាយបារាយសក់រោមស្អាតសាហាវហ្មងតោះមកសក់ហ្នឹងក៏មើលមកអានេះពាក់ template អានេះពាក់ស៊ីកាគេ template តម្លៃអឺបងប្អូនហើយអឺខ្ញុំលើកឲ្យបងប្អូនមើលទាំងអស់ចាខ្ញុំលើកបងប្អូនមើលទាំងអស់ចារោមនេះបងប្អូនអាចប្រទីបញ្ចូលបានទាំងសុខភាពបត់អីក៏ទៅបញ្ចូលបានដែរនេះអានេះពណ៌សភាពអានេះសភាពញាក់សាច់អានេះសភាពញាក់សាច់ទៅមកបងប្អូនឥឡូវខ្ញុំសក់អានេះមើលណាហើយបងប្អូនមើលរៀងមមីទៅហើយណាចាមើលរៀងមមីហើយតិចអ្នកថាអើយមមីឲ្យខ្ញុំត្រូវធ្វើឲ្យអត់ស្រកពេកឲ្យទៅមមីស្អាតសម្រក់មមីមានចាណែបងនេះចាសំសៀងបញ្ចូល 2K ឡៃឡឹងចើអឺអានេះសំផ្លែដែរនៅដល់ឯងអូអានេះសំផ្លែចាអានេះសំផ្លែដែរអូស្អាតស្អាតណាបងអានេះសំផ្លែដែរដល់កោពេលនេះខ្ញុំលេងជាមួយ fan ញោមហើយខ្ញុំលេងហើយជាមួយ fan ញោមហើយណាយើងឃើញស្អាតទេបងអូនម៉ាមីក្បាលនៅទៅខាងអត់ទៅអូពេលឯងណាស់នៅសកលអត់ឃើញស្អាតទេមែនទេអូយលងម៉ែអូយស្គមម៉ែអូយម៉ាមីស្គមម៉ែម៉ាមីស្លេកៅពីវិជ្ជាណៃអូជួយម៉ាមីផងមីស្គមណាអូយអត់ដឹងចាំចាំអត់ស្អាតខ្លាំងណាស់បងអូនអត់ស្អាតរត់ចាំសម្បត្តិចាស់ដែរអូយគាត់ដាក់លើខ្លួនតោះអូខេបងអូនចាអូតម្លៃបងអូនមិនភ័យទេបងអូនកាត់ក្បួន400ដែរសគត់នេះម៉ាមីតិចមកក្បាន300ជាងចាំមើលម៉ាមីលក់ឲ្យចាំមើលម៉ាមីលក់ឲ្យជ្រុលចឹងហើយហ៎ខាតប្រមាណហាខាតប្រមាណជាមួយ fan យើងនៅខ្លួនម៉ាមីបងអូនណាចាប់អារម្មណ៍នៅលើខ្លួនម៉ាមីនៅលើខ្លួនម៉ាមីទឹកមាសអាអានោះគេស្រឡាញ់ច្រើនណាអានឹងគេស្រឡាញ់ច្រើនណាអានឹងជ្រុលពាក់ម្ដងម្ដងអត់ពាក់ទៀតទេខ្ញុំអត់ពាក់ទៀតទេខ្ញុំនិយាយចឹងហ្មងខ្ញុំអត់ពាក់ទេបងអូនមិនរឹកទេចាខ្ញុំមិនរឹកទេតែខ្ញុំអត់ពាក់ធ្វើខ្ញុំអានេះ fan ស្រឡាញ់ច្រើនណាអាទឹកមាសនេះអាទឹកមាសនេះម៉ាមីអារៀងម៉ាមីស្អាតមិនម៉ាមីចុះអូវ៉ាន់ទីនកាហ្វេកាកៅហ្នឹងមកឈុត60ដុល្លារហ្នឹងកូន3ថ្ងៃអត់ស្រក់ដូចលុយវិញទៅកាហ្វេកាកៅវីតាមីនចាអូនដាក់ទឹកមកទៅការឆុងសម្រក់ដែរផឹកសម្រក់ទៀតស្រក់ទៀតស្រក់ស្អាតឆ្អិន3មក60ដុល្លារឆាតចូលភ័យឬក៏មកការតំណាងចាយចាយចុងរងខែ3មក60ដុល្លារខ្ញុំមិននិយាយមែនអានេះពាក់ផ្លែត fan ឃើញម៉ាមីពាក់នេះនៅខ្ញុំពាក់បានតែផ្លែទេបងអូនម៉ាមីពាក់បានតែផ្លែទេបងអូនចាតែផ្លែទេមកមកមកអានេះតែផ្លែទេណាអូនសុផុតលើសុផុតអានេះតែផ្លែទេតម្លៃឈ្នួលកាត់400មកកាត់ច្រើន390តែម៉ាមីលក់ឲ្យ fan ខ្ញុំម៉ាមីលក់ឲ្យ fan ម៉ាមីជាមួយណាអធិស្ឋានបងអូនណាដាក់លេខតួនក៏តួនមិនតួនក៏អត់ដឹងថាម៉េចដែរឥឡូវមីសុំលោម្ដងឈុតសិនបងអូនលោច្រើនបានទេសុំលោម្ដងឈុតសិនបងអូនណាអ្នកពាក់កវលមិនតត្រូវអូនអើយពាក់កវលត្រូវស្បិចកោត្រូវសិនខ្ញុំដាក់ដាក់អាយវាច្រើនពេកបងវាច្រើនពេកឥឡូវវាគាំងពេញផ្ទះដល់អញ្ចឹងយើងត្រូវតម្លៃឡងចោលចាវាច្រើនពេកហើយណាមួយមីស្រកស្រកចំចំអឹងហ្មងណាចង់មើលឲ្យសោមីទៅកាត់ហ៎ចង់មើលថាស្អាតខ្លាំងមែនតែនអូនអោសតំកាត់អោសមានត្បូងដាំត្បូងមួយណាអានឹងស្អាតសាហាវយំមកយកមកឲ្យលឿនយកឲ្យលឿនអូថ្ងៃហ្នឹងថាឡៃឡងសាប៊ូកាសាគូរ៉ាមែន
អឺលៀងកលាំងសាប៊ូក្រោះស៊ីលីកានសល់ប្រហែល100អ្នកមែនចាតើ100អ្នកមែនដល់100សាប៊ូអត់ដល់ទេអត់ដល់យកមិនយកអស់ទេយកអស់លីងឥឡូវប្រហែលអត់ដល់100អ្នកចឹងតែលាក់លេងមុនបានណាណាអូខេបងអូនអ្នកមានបញ្ហាមុនខ្នងមានអ្នកខ្លឹមខ្លួនមានណាមុនខ្នងខ្លឹមខ្លួនស្បែកខ្មៅស្បែកស្រអាប់ស្បែកអត់មានខលឡាជែនមានណាចាសាប៊ូកាសាកូរ៉ានិងក្រោះស៊ីលីកាមកដប15 1ដប15ដុល្លារស្អីកន្លែងឡងថ្ងៃនេះកាផ្លែកន្លែងឡងសាប៊ូកន្លែងឡងមកដប15 228អ្នកតលាក់លេខមុនគេមកដប15 228មកដប15ទិញមកដប Thai មកដប Wow ហូមមួយអូនហូមមួយអេអូចំណេញខ្លាំង15 228ថ្ងៃនឹង215ដុល្លារផ្កាសាករានិងក្របស៊ីលីកាដាក់លេខតន់តន់ដាក់បន្តអត់អូយបងប្អូនយកមុនខ្នងក្មេងមកខួបកជ្រលកជ្រែងចាជ្រែងថ្ងៃពេញខ្លួនដាក់លេខទូរស័ព្ទទីតាំងអើយអូយបងប្អូនថ្ងៃនេះវ៉ាយខ្លាំងបងប្អូនយកថ្ងៃនេះចំណេញខ្លាំងបងណាស្រួលក៏ដាក់ខ្លួនណាបងឯបាយពីនឹងឡើងអ្ហាឯបាយពីនឹងងាប់ឡើងគ្រាន់តែកោពេលហ្នឹងពេលអត់អត់ទៅអត់ចេញណាឯវៃងាប់ឡើងពីនឹងឯងមកយកប្តីទេអាណាយកប្តីដល់ងាប់ហ្មងកណាប់ទៅវិញអាណាយកប្តីដល់ងាប់មកពីនឹងអត់ឲ្យយកប្តីឯងអានេះទៅកាត់មិញទុំកាត់មិញហុយហុយមកដប15 228ថ្ងៃនេះលៀងក្លាំង2 15ដុល្លារហូមអើយអើយអត់ទៅលើហូមបាទបើលើទៅមកដល់15 223ថ្ងៃនឹង2 15ដុល្លារអូមអើយអូយចាញ់ហោបងកាត់ភ័យគាត់យកហលីណាលេសុំតោះលេងតាមអូនតោះលាខ្លួនមកមីអូតលាក់លេងយកទៅហៅអូគេគេអីអូទៅដល់8ខែទៅកាល2ខែទៅ50ខែអូ30ជារៀបខែមកដល់15 228ថ្ងៃនឹងមកដល់15ទិញដល់ប្រែដល់ហូមអើយហូមទៅអូណៃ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 បងខៃបង30ខៃបងកុំខ្លាំងជាមួយមីមីខ្លាំងតែឯងអូយអូយលេខលាក់សាហាវ18ទៅ18ទៅបងមកគួបមានស្រែងថ្ងៃសាប៊ូមកដល់15 228ថ្ងៃនឹងលក់លៀងឃ្លាំងលៀងឃ្លាំង2 15ដុល្លារអូមអើយអូនេះអស់វិញមានខ្ទេចហ្មងថានេះអត់ដល់ហ្នឹងហាលេដល់15 228 2 15អើអាយុទៀតអាយុទៀតអាយុទៀតតែមកហៅផងមកអាយុទៀតបងប្អូនអាយុទៀតអ្នកក្នុងអ្នកក្នុងហូដែរអ្នកក្នុងដែរអធិស្ឋានដល់ចិត្តអរដល់ចិត្តអរគ្នាណាមកមីញ៉ាំសម្រោបានស្រោមកមីញ៉ាំសម្រោបានស្រោស្រោ 100% មកដល់15 228ហ្នឹង2 15 2 15អូនមានខ្លាំងខ្លួនមានហ្នឹងមិនខ្នងមានហ្នឹងការពៀសវ័នអាចរួយថ្ងៃក្រោយមកដល់15 228ហ្នឹង2 15 2 15មានខ្លាំងដាក់លេខឲ្យតន់ហូមអើយអូអរថៃមកលុយទៅចានគេខែមិនអត់ឥឡូវហូបដល់ទៀតជាមួយណាហូបដល់ទៀតបានតែណាហ្នឹងបានតែបានថៃចាបានតែថៃចាំទៅបងអូនលេងក្លែងហីជឿមីលេងក្លែងហីលេងក្លែងទៅលេងក្លែងទៅថៃខារ៉ៃបងខារ៉ៃចាខារ៉ៃបងខារ៉ៃ2 15 2 18ទៅណាចាមកដល់15 2 28ហ្នឹង2 15ដុល្លារសួរយកអត់យាអើលេងបងហើយលេងក្លែងបងសម្រាប់ចាអូចំណេញខ្លាំងអូថៃចេះតែស្គាល់ល្អថៃចាតោះតោះឡែបងឡែបងមន់អឺអត់បានឡែមើលនឹងឲ្យពីអីដែរមែនអើយអូនអត់និយាយតែចាំបានកូពីហ្នឹងចាំមកបានខ្លាយណាប្រយ័ត្នកូប្រយ័ត្នប្រយ័ត្នកូប្រយ័ត្នច
ាប្រយ័ត្នក៏ប្រយ័ត្នចាសបូមកដល់15 2 28មកលៀនជីវិតមានមួយថ្ងៃមកដល់15 2 28ថ្ងៃនោះ215ដុល្លារហូបមួយចាអត់ទេ215ដុល្លារ215ដុល្លារខ្ញុំគីឡូ50ម៉ាមីគីឡូ49ចាម៉ាមីគីឡូ55 60គីឡូ8ជាងឥឡូវមកវិសល់ត្រឹមតែ49ឆ្លាញ់នេះឆ្លាញ់ហៀងចឹងហើយហៀងណាមកហៀងណាបងអើមកហៀងណាបងអើមកហៀងណាបងអើមករៀងមករៀងបងអើមករៀងឲ្យយើងសបោមកឈុតអើហើយហើយដល់មកញ៉ោអេទៅហូរដែរឆ្លាញ់អស់ហើយបងអូនដឹកយកសបោរៀងមកឈុតអត់ទេបងទៅចាក់មួយឆាចូលយកមួយដបឬដបដបអីក៏យកទៅណាពេលវេលាមកលៀនយកតែមួយថ្ងៃមានតែមួយថ្ងៃហ្នឹងណាអូនមកដល់15 2 28សល់2 15ដុល្លារយកអត់យកហូរមួយអូយម៉ៃនោះទេគេហូបថ្ងៃដល់ឯណាមកលោកមកលោកមកលោកមកកូនទៅមកលោកមកទៅលេងទៅណាមីណាអូច្នែមរៀងបាយផកមីទៅកាលមកទៅទៅមកទៅទៅទៅមកមកយករៀងមកទៅមកទៅលោកមកទៅមកទៅណាមកខោមកណាខោលោកមកគេចូលទៅចាក់ចេញចាក់ចេញអូតាមកទៀតផាមួនក៏ទៀតតើបងគាត់ចាប់បានជំនួយដល់ខ្លួនមកណាពីដល់15 2 15បងតម្លៃលេខបងមកទៅទីចាក់ចាក់ចុកថែបងចាយកសាប៊ូដល់ខ្លួនមួយឆោត15ចាជួយឆាចុកចាចុកថែបងខ្លួនឯងបងអូនមកលេខជីវិតមានថ្ងៃចាមួយដល់15ជីវិតមានមួយថ្ងៃមកដល់15 2 28កាលនោះពី15 2 15 2 15មកគប់ដល់ខ្លួនមកខ្មៃមកគប់បើខ្លួនខ្លួនក៏មានស្រីថ្ងៃមានអីហ៎គាត់ទៅឥឡូវក្តៅណាស់ឥឡូវក្តៅណាស់ដល់សាំវិលាក្លៀងទេបងអូនអាកាសនេះមកគប់មួយថ្ងៃមានតែមួយថ្ងៃហ្នឹងណាបងអូន215 215សុំលេខដាក់លេខទូរស័ព្ទទីតាំងឆាចូលភ័យមួយលៀមជីវិតមានមួយថ្ងៃមួយលៀមជីវិតមានមួយថ្ងៃចောက်បានឈុតមកមីអូខេតោះមីចាប់ដល់លុយអូខេម៉ែចောက်លង38អត់ទេពេកត្រូវក៏បញ្ចុះក៏បញ្ចេញបញ្ចេញបញ្ចូលបានបងណាចាអឺមីកាត់មកຕົកអំពែកណាបងអូស្អាតញាក់បងអូនអូអាសូលវត្តអីហ្នឹងមីកាត់ដឹងຕົកស្អីហើយទៅដើម្បីអីបងខ្លួនហ្នឹងហ្មងបងគាត់ដឹងហីគាត់ដឹងហីនេះមីកាត់ຕົកចាទៅទួតការងារបងមីចាតោះមកដល់15 2 28បងតែកែនឹង2 15ដុល្លារ2 15ដុល្លារបងអូនចង់សម្រក់គីឡូអត់ចាចង់សម្រក់គីឡូអត់ចាចង់សម្រក់គីឡូអត់ចាកាហ្វេកាកៅចាកាហ្វេនឹងកាកៅចា3នឹង60ដុល្លារឆាតទៅលេខទូរស័ព្ទចូលផេកឆាតលេខទូរស័ព្ទនឹងទីតាំងចូលផេកចាឆាតលេខទូរស័ព្ទនឹងទីតាំងចូលផេក360បងព្រីដល់ខ្ញុំបងជួយឆាតចុះបងអូនចង់សិបគីឡូអត់ចាំចា360ដុល្លារចាដល់ចា360បងណាកាហ្វេបងចាបង360បងណាកាហ្វេតែកាយជាមួយនឹងវិញមិនសម្រងបងចាចង់កាហ្វេនឹងកាបងណាឆាតចុះពេកនេះគាត់ចង់មកជាមួយរៀងស្អាតឬស្គាល់ខ្លួនណាចាហើយនេះគាត់ចង់មកជាមួយនឹងសបោដល់ខ្លួនបងតាចាបងចង់មកដល់ស្អីទៅបងណាមកបាត់មុនខ្នងអើឡើងណាថាបងស្បែកក្រាស់ទៅក្រងផ្អែខ្លាំងហ្នឹងវិញអធិស្រ័យណាក្មេងបកគុកក៏បានរៀងឃ្លាំងបងអូនរៀងឃ្លាំងពី15 2 15ហ្នឹងមានក្នុងកាលាយហ្នឹងទេចាបិទកាលាយ2 10 28ពេញសុំបញ្ជាក់ប៉ុណ្ណឹងបងអូនចាអញ្ចឹងបងអូនដល់គ្នាដែលមានផាក្លិនខ្លួនចាស្មុតខ្នងសម្លែង1 10 15 2 28ថ្ងៃហ្នឹង2 15ដុល្លារ2 15ដុល្លារលៀងឃ្លាំងអស់ធម្មតាតំណឹងអស់ធម្មតាតំណឹងបងអូនចាត់ទុកយាយចៃនេះប្រើចាត់ទុកថាយើងចាយគ្នាប្រើចាត់ទុកទៅចាចាត់ទុកទៅចាចាំយកទេបាត់កូពីគាត់ចាសម្រក់កាកៅនិងកាហ្វេវីតាមីន3មុខនេះ60ដុល្លារចាបើមិនស្រក់នៅតែកបាត់ខ្ជុះដោលុយវិញ
ដូរវិញបើនៅតែកម្ពុជាខ្ញុំដូរលុយវិញប៉ុណ្ណឹងគឺឆាប់ឆក់បើកម្ពុជាខ្ញុំយកលុយទៅវិញខ្ញុំពេលមកទឹកប្រែខ្ញុំចង់មិនមែនជារឿងធម្មតាទឹកប្រែខ្ញុំឆ្លក់មកជ្រួចហើយខ្ញុំមកជ្រួចហើយឡំវិញឡំវិញឡំវិញខ្ញុំមកធ្វើចាក់អាជាស្រីបងអូនណាសប៊ូមកមីឲ្យតែ20នាទីទេណាមកដល់15 2 28ណា2 15 2 15 2 15 2 15 2 15ពេល15 2 15 2 15បងអូនហើយលេខប្រមាន់អូនឯបានសិតណាអូនមើលរូបថតមីនិង logo គូខ្លងហើយនឹងកម្រខ្លងអូនយកតែចាប់បានធ្វើសេរីសេរីអូនណាចានេះ logo នោះគូខ្លងតែកម្រទាំងគូមានទាំងអស់មកឈប់35មានលេខយកលេខថ្ងៃសរុបព្រីយូវីមកទីម៉ាមីឲ្យសប៊ូចំនួន100នាក់ទៀតបាត់គូចាបាត់15 15 15បងក្រអូបបាត់ខ្លាន់ខ្លួនចាមុនខ្នងកោក្មៃដែលមានស្រីថ្ងៃមកដល់15 2 28ថ្ងៃនឹងចៃហ្វេនខ្ញុំប្រើ2 15ដុល្លារ2 15 2 15មកណាឆាយ2 15ដុល្លារអូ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 មកជួយតិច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 កណៃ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 អូខេបងតាគ្នាណាចាំមកដល់15 2 28ថ្ងៃនេះ2 15 2 15 2 15 2 15ដុល្លារ2 15ដុល្លារសប៊ូដល់គាត់មក2 10 15 2 10 15បងចាបងចាំបានឆាជភេចណាបងមក2ឈុតអូខេមកវិញចាំបានលក់រូបឥឡូវហើយបងតែមកវិញចាំបានចូលអាវលក់រូបឥឡូវហើយចាបងចាប់ជីអធិស្ស្រ័យណាបងចាំបានលេខខ្លួនដល់បវាយមកកំប៉ុង30ព្រីស្ប៉ាទៅដោះគោមកឈុតលេខខ្លួនដល់បវាយមកកំប៉ុង30ព្រីស្ប៉ាទៅដោះគោមកឈុតស្បែកខ្មៅមុនក្នុងសម្លាគាត់ប៉ុណ្ណោះស្បែកខ្លំមុនខ្មៅមុនក្នុងសម្លាដល់កណោះអត់ទៅពីណោះគាត់ប៉ុណ្ណោះអត់ទៅញុណោះគ្នើមិនគ្នើមកជួយលើកមកធ្វើមកចាំកណ្ណៃហើយកិនទៅចឹងហើយហាក់កាហ្វេនឹងកាកាស្រក់2គីឡូកន្លះអូហើយហើយបងហើយហើយហើយចាកដលនឹងតចឹងលេខយប់លេខថ្ងៃសរុបហ្វ្រីជាមួយនឹងយូវីមកទៀតឈុត35ឈុត45បានហ្វង2ទីហ្វ្រីសម្រាប់ដល់បញ្ជូនឈុត45ភាគច្រើនតែឈុត45ភាគច្រើនតែឈុត45អឺឈុតគីឡូ70អឺក៏អឺនិយាយទៅបើសិនគីឡូធំចឹងបដាយស្រក់ស្រក់គីឡូសិនហ្នឹងម៉ាមីមានលុយសម្រោអត់តើ60ដុល្លារ3មុខនេះ60ដុល្លារ3មុខនេះម៉ាមីមានតើស្រក់ 100% ដុតជាខ្លាច់មលីជាតិពលព្រលឹមណាស់អត់បត់ជើងអត់ជួអាចអីនឹងដាក់មកដាក់តែបងចាតោះសប៊ូដុសខ្លួនផ្កាសាការ៉ានឹងក្រប់ស៊ីលីកាដុសបំបាក់មុនខ្នងនឹងខ្លាន់ខ្លួនអ្នកដែលមានបញ្ហាស្បែកស្មួតស្បែកស្អាតស្បែកគ្មានខូឡាជែនពពុះច្រើនក្រអូបលើស្បែកមកដល់15 2 28 2 15ដុល្លារយកអត់យក2 15ដុល្លារលក់លៀងឃ្លាំងបាត់ឃ្លាំងហើយចាអេវ៉ាន់ស្ទះពេកខ្ញុំបលេងចោលខានអានខាតខ្ញុំបលេងចោលសូរីចាបង2 10 15ដុល្លារបងណាជាមួយនឹងសប៊ូដុសខ្លួនបងអឺម៉ាក់មួយអឺម៉ាក់មួយអឺម៉ាក់មួយខ្ញុំទិញបាននេះហើយឆ្នាំសម្រកាហ្វេខ្ញុំទិញហើយអ្នកនៅកន្លែងធ្វើការខ្ញុំគេមានលក់ដែរចាបងចាអរគុណច្រើនស្រក់ឆ្ងាញ់នឹងស្រក់ទៀតខ្ញុំក៏ញ៉ាំដែរខ្ញុំក៏ញ៉ាំដែរខ្ញុំនិយាយកាប៉ិតខ្ញុំក៏ដែរខ្ញុំក៏ដែរចង់បានក្មេងនៅចិត្តណាចង់ទិញក្មេងនៅចិត្តហ្នឹងម៉ានលោះយកលោកលោកយកលេខទីកោហប ហឹមអូនហឹមដែរតោះអញ្ចឹង3សាព្រាបពេលព្រឹកណាបងអូនណាចាកាហ្វេនឹងកាកៅ3សាព្រាបពេលព្រឹកចាកាហ្វេយើងញ៉ាំពេលព្រឹកបងហឹមកំពុងជួយបងណា3សាព្រាបងចាអត់មានជាតិស្ករណាបងប្អូនរកលុយជាតិស្ករតទៅនោះផ្អែមអាចញ៉ាំអស់ណាបងសម្លាញ់ងុយហ៎កថាងុយហ៎ញោឆាំប្លាំហាងុយហ៎ញោឆាំប្លាំណាយ៉ាំប្លាំយ៉ាំប្លាំឆាំប្លាំញោងុយហ៎ហាមហាមហាតាអូខេបងតាគ្នាណាចាំសម្រាប់វាចាំបានហើយតាអូខេអូខេអឺអបបារអឺអបបារលឹកអើយឡើយឡើយបងគាត់ចាំបានសប៊ូដុសខ្លួនអូខេតា2 10
10 15 2 10 15បងតែលេខមកទីតាំងនេះក៏បងអាចឆាតទៅពេកបានបងចាបងអាចបាត់ការរៃ28បងណាទៅមកខ្លួនអូខេអូខេអូខេកន្លែង2 10 15កន្លែងបងចាអញ្ចឹងសម្បូកាសាការៈក្នុងក្រុងស៊ីលីកាបងអូនដែលមានបញ្ហាស្បែកស្ងួតស្បែកស្រអាប់ស្បែកមុខខ្នងមុខការពារមុខខ្នងក្រោយថ្ងៃក្រោយណាតាំងគាត់ទយអូនទយទយទយអញ្ចឹងមកដល់15 2 28ថ្ងៃនេះ2 15 2 15 2 15 2 15ខែចុះពេកឧទិញមួយថ្ងៃហ្នឹងបងណាថ្ងៃហ្នឹងណាថ្ងៃហ្នឹងណាបងប្អូនទៅញ៉ាំតាមដល់មកតអញ្ចឹងឲ្យគាត់ចាំបានសម្បូរដល់ខ្លួនមក2 10 15 2 10 15បងសម្លាញ់ចានឹងដល់ហើយបងមកខំមកបងបងលេបងមិនមានកដោអត់អូយអូនណាឆាចុះពេកទៅឆាចុះពេកបងបានឈុតមកឆាចុះពេកតលេបងអត់ឲ្យស្ដុកទៀតហ្នឹងឲ្យមានបានអូនហ្នឹងចាបងចៅបងគាត់ចាំបានជីវរឈុតសម្រាប់បងណាចាបងគាត់ចាំបានរៀនស្អាតចារៀនខ្លួនសុខភាពតែបងកាហ្វេបច្ចៈហើយណាបងកាហ្វេ3ស្លាបព្រាដូចមិញហ្នឹងឆុងនឹងមកចាពេលព្រឹកចាហើយវាតែមានមកគ្រាប់ទៀតមកចាមុនពេលព្រឹកពេលយប់ឡើងចូលគេងកាកា3មក60ដុល្លារ3មក60ស្លាបព្រាសម្រាប់ដល់ជូនតារាស្រក 100% ចាបងតោះចុងអ្នកតលែកលេខតតតលែកមិនតតិចមកខែចាថ្ងៃនេះសាហាវរៀនសាហាវគេនេះខ្ញុំថាសាហាវទៅខ្ញុំពាក់អាវសិនខ្ញុំដាក់ម៉ាសេតមកថ្ងៃនេះខ្ញុំដាក់ម៉ាសេហ្វេមើលហ្មងចាខ្ញុំលេងចុះខំហ្មងញុកកុំតមកញុកមករោរោពាក់អត់តឲ្យកូនញុកកុំថ្នាំមកអត់តឲ្យណាបងបងអត់តទៅណាណាបងណាគ្រូមកទួយពេកកូនអានេះដាក់លងមុនអើយមកឥឡូវទួយខ្លាំងណាកូន49បងអូនណាកូនណាខោចូលតែបញ្ចុះកូនណាញ៉ាំបងអូនណាអូមើលទៅអូមើលទៅអូយហេហេទើបណាក់ម៉ែលោកអូតោះខោពីរជាន់ខោអញ្ចឹងបងអូនសូមមេត្តាយល់ណាអាក្នុងក៏ក្រាស់ដែរបងអូនមិនធឺធឺធឺម៉ាំងម៉ាំងបងខ្ញុំមានកូនវាបាន1ខែខ្ញុំបានអត់ម៉ាមីម៉ាមីវាអំឡែងហើយផឹងតែកូនអត់មុំដោះណាកូនអត់ម៉ែមនេះបងអូន2ជាន់ណាបងនេះ2ជាន់ឆាហាយណាបងអូន2ជាន់ណាបងអូនមកណែខ្លួនតិចណា2ជាន់ណាមកឃើញបងណាបងអូនជាន់ជួយអ្វីខ្លះបងជួយបាត់ជាន់បងអូនចាបាត់ជាប់បងរដូវមកនិយាយទៅនៅក្រុមហ៊ុនឯស្តុកនេះតែតំណាងទៅអូនហើយញ៉ាំព្រឹកមកក្រុមនេះក្រុមបាត់ជាប់បាត់សាច់ហោមមុខហោមនឹងធ្វើឲ្យស្អីសតោះក្រុមហ៊ុនឯស្តុកឲ្យបងអើយតោះអធិស្ឋានបងអូនណាសម្រាប់ចង់បានជាមួយនឹងកាហ្វេនឹងកាកៅមកកំប៉ុង23មកកំប៉ុង22 240យក360ដុល្លារយក3នេះហ្វ្រីសម្រាប់ដល់ជូនបងអូនចាយក360ដុល្លារហើយអ្នកដែលចង់បានលេតអវាយឃើញស្បែកមីប៉ុណ្ណឹងហើយបើថាមិនស្លាញ់ស្បែកមីទៅចប់ហើយមីនិយាយតែកាត់ទៅចាលេមកកំប៉ុង30ហ្វ្រីសផាទៅដល់គោមកឈុតបងអូនមករៀងចាបងអីសិនអបានមកមកឆាយទឹកទឹករួចហើយគេដឹកឲ្យមុននឹងអរគុណច្រើនអរគុណច្រើនលេតអវ័យមកកំប៉ុង30ព្រីស្វាទៅដោះគោមកឈុតស្បែកខ្មៅមុនក្នុងសម្លាស្បែកស្រអៅស្បែកចូលគេមិនចុះស្បែកពាក់អីក៏មិនស្អាតអូនឯងចាំយកសំពត់ក្រអៅស្អាតយកទៅក៏យើងពាក់មិនស្អាតដែរដូចយើងសំពត់យកអត់ស្អាតអត់សោះចាំលេតអវ័យកំប៉ុង30ព្រីស្វាទៅដោះគោមកឈុតចា30ដុល្លារតាបងអូនអញ្ចឹងលៀងឃ្លៀងសបូហូមអើយអូយឯងដំណាំទីណាមានពូសៃលុយមកយាយលេផ្នែកត្រាប់អត់ហើយលុយសពលីងទៀតលុយសពលីងទៀតសពលីងលៀបសពលីងហើយសហើយណាកថាណាកថាសហើយណាកថាតោះអូខេបងអូនចាអញ្ចឹងសម្រាប់បងស្រីបងស្រីចង់បានម៉ាត់ដូខលជែនឥឡូវក្តៅណាស់បងអូនណាក្តៅណាស់កុំអោយមីអាប់នោះចាក្តៅណាស់អូហូយចាអញ្ចឹងម៉ាត់ដូខលជែនមកប្រោតតម្លៃ13235ម៉ាត់ដូខលជែនមកប្រោត13235មើលលោអាណាយគាត់មើលអាថ្មីអាសឡាងតិចមើលបងអូនអាសនេះមីគឺទុកទទួលចាំប្រាប់បងជែគឺទុកទទួលចាគឺអសមិនត្រាប់អត់ហើយចាចាប់ប្រឡាគឺម៉ាមីទុកទទួលកាងីអីយ៉ាម៉ាមីទុកទទួលចាកាងីអញ្ចឹងមុននឹងយើងឡើងទទួលអីមួយគឺយើងត្រូវតែត្រៀមមិនមែនទៅដល់ថ្ងៃបើយើងរត់ទៅកាត់ណាបងអូនគឺម៉ាមីសិតទៅកាត់ទុកពេលដល់ដល់យើងឡើងទៅទទួលគឺយើងត្រូវតែមានអាទទួលឲ្យស័កសមនឹងកិត្តិយសចាមិនមែនម៉ាមីពេលអត់ស្គាល់ទៅទេ
គឺពាក់សពតបោះនេះអានេះគឺវាមានកាត់ទុកចាដើម្បីទទួលចាឡើងគឺថាឲ្យស្អាតណាស់បងអូនមែនតើបងអូនគឺថាគឺថាថ្លៃធ្នូមែនតើណាបងអូនចាគឺថ្លៃធ្នូសាហាវមែនតើនេះគាត់ដាក់ទុំទុំស្អាតញាក់ណាស់បងអូនស្អាតណាស់បងអូនអូយស្អាតណាស់ចាចាបងអូនណាគឺមមីទុកចាស្អាតណាស់អូយប្រាប់គាត់ថាកាត់ឲ្យពិសេសសម្រាប់បងសម្រាប់បងឡើងទទួលនឹងតាងារកាត់មិនស្អាតស្អាតមែនត្រូវដាក់ប៉ុណ្ណឹងកាន់នឹងស្អាតប៉ុណ្ណឹងមកដាក់លើខ្លួនចោលត្រំពាក់លើខ្លួនលោកអើយអើយបោះគេយាយអាតាពាក់តលក់តែលក់តាណាពាក់ឯងអាក្រុមលក់ដែរក្រុមនេះចុះតោះអញ្ចឹងចំណុះប៉ុន្មានអូន500 ml បង500 ml ដោះចោះហើយតែងសានហ្នឹងតែតែងលេខបានហើយពីដល់15ម្លាទីឲ្យអញ្ចឹងនិយាយស្រីហ្មងមិនសារបានស្ទះក្លៀងពេកអញ្ចឹងបងស្រីបងស្រីក៏ដឹងថាមមីមិនលក់ត្រៃប៉ុណ្ណឹងទេមកដល់15 228ណាហ្នឹង215ដុល្លារ215ដុល្លារនេះឲ្យអញ្ចឹងមិនចំណេញទេ215បងដឹងចំណេញច្រឡំហោណាលេងមានចំណេញហើយបងអូននិយាយការពិតចឹងហ្មងហើយបងសាក់ទៅចាចឹងបងបងសប៊ូក៏សក់មកឈុន25មកចុះ20ដុល្លារសក់ជ្រុះសក់បាយចុះបាត់ទៅបាក់កមសប៊ូក៏សក់មកឈុន25មកចុះ20ដុល្លារសប៊ូក៏សក់ចាហើយបងអូនចាំបានរឿងស្អាតទៅថាអូយមមីមានរឿងស្អាតមិនហើយអូវីសៀតមកជាប់នេះទៀតបងអូនដឹងហើយថាវាកាត់ទៅទូចឹងវាស្អាតទេវាទូចពេកហ្វែនហើយដល់ពេកពីជាន់ណាបងខោពីជាន់ចាំបងអរគាត់ចង់បានជាមួយនឹងរៀងស្អាតចាស្រួលស្លៀកពាក់បងហើយអ្នកក្រៅទៅគាត់ពេលគូមានអត់ធ្លាក់ធម្មតាគាត់ពេលគូទៅស្លៀកខោក្រែនណាស្លៀកខោដែលមានស្លៀកពីក្នុងនេះគូលើគូជុំតកិស្អាតមែនតើបងចាខោនៅវាតឹងដល់ជុំទៅវាលើតកិយូរដល់ខ្លំហ្មងគឺអត់ធ្លាក់ទេចាំអ្នកដែលមានកូនមានបេប៊ីអីគឺគាត់ស្លៀកអញ្ចឹងទៅម៉ាមីស្លៀកអញ្ចឹងរាល់ព្រឹកយប់ក៏ស្លៀកដែរស្លៀកអញ្ចឹងហ្មងចាស្លៀកអញ្ចឹងគឺបានសាច់យើងហាប់ស្អាតណាស់បងអូនអើយធម្មតាអ្នកឆ្លងតលេសាច់គាត់គឺលក្ខណៈថាទៅតែឆ្លងតលេហើយគឺសាច់រៀងព្រោះរៀងហើមឬអីចឹងណាអ្នកដែលគាត់មានកូនគាត់ដឹងហើយចឹងពិធីថែសម្រស់គឺមានច្រើនយ៉ាងមែនទែនចំសារបងស្រីបងស្រីគាត់អត់ទាន់ដឹងគឺគាត់តែញ៉ាំចំស្លៀកទៅគឺថាស្បែកយើងអានេះមមីអត់ទ្រាំមាត់នេះមុននេះណាការកណាតិចគេលីវិញអាចើងទ្រាំកាញ់ណាមមីសួរអខោក្រែនហ្នឹងតែត្រូវរឿងទ្រាំមែនទែនតែចូលទៅសាឡុងស្អាតសាហាវស្អាតជាងនោះក្រុមទៀតស្អាតជាងនោះក្រុមទៀតនិយាយការប៉ះឌីស៊ីនហ្មងចានៅវិធីថែសម្រស់ផ្សេងនេះតាបងចាតែមិនពាក់ហ្គែនឲ្យទៅសាច់ស្អាតទេបងអូនតោះតែយើងដល់សប៊ូលាបលេដែរណោះហើយសប៊ូនោះក៏យើងជ្រើសរើសសប៊ូជាមួយនឹងសប៊ូដែលមានអើយនិយាយថាណាគុណភាពអត្ថប្រយោជន៍ល្អដែរចាការសាការ៉ាន់ក្រុមស៊ីលីកាមកដល់15 228 215ដុល្លារឆាប់ទៅភេចមុនគេបានមកមិនមែនឡាយតាមសាប់ទេណាមកមិនមែនឡាយតាមសាប់ទេណាចាមកមិនមែនឡាយតាមសាប់បងអូនណាចាបងលេបងលក់មិនហើយចំណុះប៉ុន្មានបងលេកន្លះគីឡូពេញអូនអត់មានធប់ក្រដាសគូទេអូនចាអត់មានផត់គូកំប៉ុងអីណាអត់មានផត់ទេណាកន្លះគីឡូ35កូនកន្លះគីឡូ35ម្លាកន្លះគីឡូ35ម្លាហ្វ្រីជាមួយស្ប៉ាទៅដោះគោមកឈុតអូនឯងប្រើលេមមីមិនល្អមមីរត់ចោលស្រុកហុកលក់បងបងមមីរស់ហ្មងមមីលេបលេនោះដែរណាបងបងចង់បានសាច់ស្អាតដូចមមីអ្ហ៎បងសាច់ស្អាតណាស់បងសាច់ស្អាតណាស់អូនអូស្អាតណាស់សអខ្ចីញ៉ឹងសដូចកញ្ចក់អូនអើយបងឯងសួរដងលេវិលលៀបដល់ខ្ទេចហ្មងនេះមែនមកកំប៉ុង30ចាបងឯងសួរលៀបណាស់បងសាច់លេនេះចាសួរបងតែដងបងអត់មានបានលៀបមិនស្អិនមិនកកមិនបតាក់ណាបាត់ចង់បាត់កុលីនេះសួរលាត់មកឆ្វាច់ហក់កមកធ្លើតគាត់ចែកជាប់គ្រឹះជើងនេះមកតបអ្នកក្នុងឡាយជុំនេះក្រៅឡាយមកចកឯងបាក់ធ្វើអស់លុយមួយកណោទៀតធម្មតាទេណាសបួលហ่ะបងលេលេខ្លួនមកកំប៉ុង30បងណាចាំព្រីជាមួយស្ប៉ាដកោស្ងួតជុំមកឈុតបងឈុតអូខេបងចាកណ្ដាលគីឡូពេញបឹកតែម្ដងបងចាមានបុកគូតកំប៉ុងអីណាបងអត់មានបុកអត់មានហាច់អត់មានហាយទេបងណាអត់មានផាត់ពីបងឯងស្មើល្អមែនតែបងចាតោះ
អូខេឥឡូវមិនសុំមោទណាលេដល់ប្រវាយមកកំប៉ុង30ព្រីជាមួយស្ប៉ាទឹកដោះគោមកឈុតលេដល់ប្រវាយមកកំប៉ុង30ព្រីជាមួយស្ប៉ាទឹកដោះគោមកឈុតចាចឹងហើយសម្រាប់បងអូនទៅចាប់បានជាមួយនឹងចាមកដូខលឡាជែនមួយប្រអប់តម្លៃ18235មកប្រអប់18235ដុល្លារបងអូនតគ្នាចាហើយបងទៅចាប់បានកាហ្វេនឹងកាកៅកាហ្វេនឹងកាកៅមកកំប៉ុង22 2កំប៉ុង40ដុល្លារយក3មុន60ធានាស្រក 100% ចង់ស្រក់ចាំញ៉ាំចាចង់ស្រក់ចាំបានរៀងស្អាតទេវិញញ៉ាំចាស្រក់ចាំញ៉ាំបង3ថ្ងៃអាលងចកែកហៅ3ថ្ងៃស្រក់3មួយគីឡូបងកាន់អវ៉ាន់មកវិញមកបងចាធានាឲ្យ 100% ទូស្រក់ស្រក់ហ្មងហ្មងអូនចាតែខ្ញុំបាននិយាយថារៀងស្គមកុំភ្លេចមួយនឹងកាហ្វេនឹងកាកៅបងហើយម៉ូដែលស្រក់នេះបងអត់និយាយលេខសាយទេ1គីឡូ55ឥឡូវឲ្យឆ្លាំងបងធ្លាក់ខ្ទេច49សល់49ទេណាមកខោ2ជាន់ទេបងខោ2ជាន់ទេណាខោចានិយាយលើនិយាយគ្នាហើយបងអូនចាអញ្ចឹងអ្នកដែលគាត់ចង់ស្រក់គីឡូកុំភ្លេចកាហ្វេនឹងកាកៅចាមកកំប៉ុង22 2កំប៉ុង40យក3 60ដុល្លារស្រក់ 100% តោះ60ហ្វ្រីដាក់ជូនបងចាតោះចង់បងអូនដែលចង់បានជាមួយ4 collagen មកទី10ដុល្លារទិញមកទី free មកទី4 collagen និយាយថារៀងបងអូនខ្ញុំនិយាយឲ្យអួយបងរៀងខ្ញុំអត់អួតទេខ្ញុំនិយាយថារៀងស្អាតហ្មងខ្ញុំនិយាយអួតចាំហ្មងទៅ8ដាប់បដោឯបងហើយរៀងស្អាតណាស់បងអូននិយាយថាពីស្ទើទៅស្ទើខ្ញុំនិយាយថារៀងស្អាតហ្មងខ្ញុំហ៊ានអួតចឹងបងអូនចាហ៊ានអួតចឹងហ្មងតោះហ្វូមខលឡាជែនមកទី10ដុល្លារទិញមកទី free មកទី4ខលឡាជែនដោះកុំចាក់មុនសាច់មុនកាមុខខ្លាញ់មុខស្ងួតមកទី10ដុល្លារទិញមកទី free មកទីចំណាយ10ដុល្លារប្រើបានក្នុងឆ្នាំចាតោះបងអូនដែលចង់បានជាមួយនឹងចាលេប្រមន់លេប្រមន់ចាំម៉ូតឲ្យស្ទុកបងអូនអត់ចាំម៉ូតសោះហ្មងចាលេយប់លេថ្ងៃសេរ៉ូ free ជាមួយនឹង UV មកទី35ឈុត45ម៉ាន់ហ្វូមពីទី free សម្រាប់ដាក់ជូនភ្នាក់ងារឲ្យឈុត45ភ្នាក់ច្រើនដាច់ឈុត45ដុល្លារឈុត45ដុល្លារតាមតារាសូនខ្សែ5ហ្វ្រីដឹកជូនបងចាតាមតារាសូននេះតាមតំណងចែកចាយ25ខែក្រុងឬក៏អ្នកលក់បន្តបានណាបងតាមតារាសូននេះអត់តែមានលោកកូននៅចាគុកខ្លងខាងលើខាងក្រុងគុកភេបងណាចាខាងក្រុងភេក៏មកអូនគាត់ចង់មកជាមួយឈ្មោះលេពងមន់អញ្ចឹងគាត់ចង់មកស្បែកមុខស្អាតគាត់ជាមួយឈ្មោះលេពងមន់35ខែ5មានណាបងចាឆាក្រុងភេទៅបងអូនគាត់ចង់មកស្បែកមុខស្អាតណាបងប្រាប់បងឯងបិញចិត្តដល់លុយបងវិញទៀតណាបងអូនសម្រាប់ឈ្មោះលេពងមន់នេះមួយណាចាតោះចាំបងអូនចាំបានជាមួយនឹងចាសម្រោបងហើយរៀងស្អាតស្អាតរៀងញាក់បងអូនសម្បូរដល់ខ្លួនកាសាកូរ៉ាក្រុងស៊ីលីកាបងអូនដល់គ្នាដល់ស្បៃសបាត់ក្នុងចាអូខេណាច់ស្ទុកយកប្រាំឈុតបងជួយឆាជប់ហៃមួយបងយ៉ាមានចោលទៅតងទៅហ៎ចាបងជួយឆាជប់ហៃ150បងឆាជប់ហៃផងបងយ៉ាមានចោលទៅតងទៅ baby ចាបងជួយឆាជប់ហៃដែលកំពុងតែ live top តបងណាបើខុសពីហៃដែល live top តត្រែក្រុងទៅបងកុំត្រែក្រុងមួយបងយ៉ាចាញ់បោកចោលបងចាចាតោះអូខេចឹងសម្រាប់បងអូនដែលចង់បានសម្បូរដល់ខ្លួនសម្បូរដល់ខ្លួនបងអូនលក់លៀងឃ្លាំងឲ្យអត់តែឃ្លាំងទេបងអូននួយសោះប្រវត្តិឈុតអស់ហើយមើលផេកណាឆាត់ពេកហ្នឹងចាមើលផេកណាឆាត់ពេកហ្នឹងចាតោះបងសម្បូរដល់ខ្លួន2 10 15 2 10 15មកណាបាច់កន្លែង2 10 28បងតម្លៃពេញចាចឹងលក់បាត់ហើយបងពី10ត្រឹមតែ15ដុល្លារបងជាមួយផ្កាសាគូរ៉ាជាមួយនឹងក្របស៊ីលីកាណាបងចាបងចង់បានឆាជប់ហេកបានណាបងអូខេអឺបញ្ជាក់ឲ្យបងអត់គ្នាចាអឺសម្រាប់បងស្រីបងស្រីដែលចង់បានជាមួយសម្បូរដល់ខ្លួនណាសម្បូរដល់ខ្លួនអ្នកដែលមានក្លិនខ្លួនមុនខ្នងសម្លាក់ឬការពារសង្វានឹងអាចត្រួយថ្ងៃក្រោយចាសម្បូរតោះមានប្រមូលសិនណាបងអូនណាមកដល់15 2 28ថ្ងៃហ្នឹង2 20ដុល្លារអូ2 15 sorry 2 15 2 15 15ញ៉ាំទៅអឺចុះពួររហូតអញ្ចឹងបងអើកាហ្វេកំពុងខ្មៅខ្មៅអូអាហ្នឹងមានកាហ្វេអាហ្នឹងកាកៅអាហ្នឹងញ៉ាំមកឈឺពោះបាត់ជើងបើសិនជាអូនមានមេរោគក្នុងកាហ្វេនឹងវិញចាអូនរៀងឈឺពោះខ្មួលខ្មួលឲ្យបាត់ជើងមែនទេប៉ុន្តែនៅពេលដែលអូនលេងអូនអស់មេរោគនោះហើយអូនលេងអីហើយម៉ាមីនិយាយឲ្យមានកាកៅរសាម៉ាមីគឺឆ្លងកាត់ហើយអូនម៉ាមីឆ្លងកាត់ហើយហើយ
នៅពេលដែលមវីមានមេរោគក្នុងក្រពះនោះពវៀនពេលដែលអូនញ៉ាំទៅគឺអូនឈឺពោះខ្មូលមកអាមេរោគនោះគោះហៀមមកអស់លីងមកអូនអូនឯងញ៉ាំមកដល់កន្លះខែទៅចិត្តណៃលេងអីអណៃខ្ញុំផ្កាតកូនជិះប្អូនឯងចា100ស៊ីមរៀមកកហនឯងឲ្យលត់តាមពុះភ្លើងសបោមេរោគអីអញ្ចឹងណាហើយងាយមកមីនៅទៅផឹកមកមីផឹកដែរខានបងមីផឹកខានណាលូត្រាតែអ្នកទៀតហ្នឹងផ្លិចមកមីទៅខែតឬក៏មីនៅសវងផ្លិចបើមកមីអត់សវងទេមកមីស្បឲ្យលត់តាមពុះភ្លើងមកមីផឹករាល់ថ្ងៃឥឡូវនេះកាហ្វេទៅនេះអត់តែមានពេលឆុងផឹកអត់ផអូននេះមកមីញ៉ាំផងថ្ងៃបងកាហ្វេបើផអូនអត់លាយត្រូវសម្បត្តិដែរមកមីមានទាំងអស់មកមីរស់ស៊ីច្បាស់លាស់ហ្នឹងក៏បដាយមែនអីណាមដឹងក្បាលដឹងកតុយមកស៊ីខកគេអត់ទេហកសិនអានេះមួយទំធំវិញស្អាតមួយចប់ហ្មងចានេះបើជិះអស់ហើយផឹកបាត់ដល់នឹងផឹកបានតោះអញ្ចឹងបងគាត់ចង់បានជាមួយនឹងឈុតសម្រាប់អូនចង់មើលណាគេថាវីដេអូមួយថ្ងៃកៅបងចាចាកាហ្វេនឹងកាកៅសំណឹកគេបងគ្នាណាសម្រាប់គេចង់បានរៀងស្អាតចង់បានរៀងស្អាតបងអូនមកមីគីឡូ80ណាគីឡូ80គីឡូបងអូន80គីឡូតែញ៉ាំពីថ្ងៃអឺធូរក្បាលពោះច្រើនកញ្ញាអូនធំតិចទៅអូបន្ថយពីស្រីវិញទៅដែលថាពេលខ្លះអឺមេរោគក្នុងកាពះពវៀនអូនច្រើនមិនមែនដោះសារទេគឺខ្ញុំអញ្ចឹងហើយខ្ញុំនឹងហើយពីមុនមិនមានឡាយទេតទៅទៅទៅសុំសុំបន្ទោសថាអាចចេះដេញដល់ពេលដេញទៅមានចោលតុកឡាយរហូតអញ្ចឹងតមានអ្នកចូលជំនួសតបតបក៏មានអ្នកឡាយទៅពីមុនឡាយតែម្នាក់ឯងទៅស្រីឡាយឡាយដូចកាលេងទាំងទីអញ្ចឹងចាតទៅឥឡូវមានណាកូនអើយចាមើលទៅទីដេញចាដេញរត់ប្រុចមានអ្នកចូលភ្លក់រត់ប្រុចម៉ែទុសាក់នេះបាត់តែនេះថាអីសេទៅនេះនិយាយសេមកអីទេអត់ឈរនិយាយតែឈរឈរឈរអូគេមើលរៀងទៀតបងរៀងក៏អញ្ចឹងបងអូនគាត់ចង់បានជាមួយកាហ្វេជាមួយនឹងកាកៅបងមកកំប៉ុង22យក2កំប៉ុង40បងណាបងយកគាត់ជាមួយនឹងវីតាមីនសម្រាប់អូនបងជិះបងសេត60បងមកនិយាយណាហើយកុយតិចសួស្តីបងប្អូនទាំងនេះសម្រាប់បងស្រីបងស្រីដែលចង់បានរៀនស្អាតណាថ្ងៃនេះមកមីបានឡើងជាមួយនឹងកាហ្វេនិងកាកៅជាមួយនឹងវីតាមីន3ម៉ោត60ដុល្លារបងហើយកំងតរណងចែកចាយបានហើយញ៉ាំបានទាំងបរោះទាំងនារីតែម្ដងចាសម្រាប់កាហ្វេវិញគឺ3ស្លាបព្រាពេលព្រឹកចាំមុនហាពេលព្រឹកវីតាមីន1ថ្ងៃមួយគ្រាប់មុនហាពេលព្រឹកនេះហើយសម្រាប់កាកៅវិញគឺ3ស្លាបព្រាមុនចូលគេងបងអូនចង់បានរៀនស្អាតហើយសម្រាប់បងបងខាងបរោះវិញដែលគាត់ចិត្តញ៉ាំបាយចាគឺគាត់លក្ខណៈហើមសាច់ហើមសុលអីបងអូនណាចាគឺថាញ៉ាំ3មុខគឺស្រក់គីឡូ 100% 3ថ្ងៃស្រក់គីឡូទៅនេះបដូរលុយជូនវិញជាពិសេសអ្នកដែលបាក់ពោះធំគឺញ៉ាំទៅធំបាក់ពោះតែម្ដងចង់បានរៀនស្រស់ស្អាតលើមីក៏ផ្លេចណាកាហ្វេនិងកាកៅមួយឆុត60ដុល្លារចាមាន3មុខបងអូនកុំផ្លេចឆាតទៅផ្លេចកំងណាបងអូនណាដាក់ប្រហើយសិនគីឡូ80បងអូនឥឡូវសល់ត្រឹមតែ49គីឡូទេអញ្ចឹងបងអូនចាំបានគ្រប់កំងឆាត់ជុភេឬកំងតរបានចាចៃដែលមានលក់ចិត្តចិត្តបងអូនអរគុណចាសូមអរគុណពីឡើងចូលសំដីនិយាយផ្ទាល់ផ្ទាល់ចឹងមកអត់បញ្ចូលទេលោកអើយហត់ណាស់លមលណាស់គ្មានពេលបញ្ចូលទេដាក់ផ្ទាល់ចឹងទៅចាគេជឿគេទិញឲ្យគេមិនជឿមិនទិញឲ្យលោកផលិតផលល្អគេទិញឲ្យចាចាឡើយអូនទូឲ្យបើបើយកបៃមកវិញ60ដាក់មកស្រោបើអត់ស្រោអត់ដាញ់ក៏រត់រឿងមកមីដែរចឹងត្រូវដាក់មកស្រោឲ្យគាត់ចាសៀវផលច្រើន3 60មានប្តីមានពន្ធមានកូនចាចុះស្រាប់លេប្រមន់លេយប់លេថ្ងៃសរោមហ្វ្រីជាមួយយូវីមកទី35ចាឈុត45បានហ្វោ2ទីហ្វ្រីសម្រាប់ដាំជូនថ្ងៃហ្នឹងឡៃឡងសមូដសមូដខ្លួនចាហៀខ្លាំងពេកដាក់អស់មើលបងអូនចាមកដល់15 2 28ថ្ងៃហ្នឹង2 15ដុល្លារ2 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 15ដុល្លារបងអូន
ចាចាបងសបុដល់ខ្លួន2 10 15មកណាចាតម្លៃពេញ2 10 28បងបបាត់កាឡាយបងបងទិញក្នុងកាឡាយ2 10ត្រឹមតែ15ដុល្លារបងចាំហាត់ជប់ហេបបានណាបងឥឡូវអត់មានបញ្ចូលសលេងចូលគូនេះទេបងចាអត់បញ្ចូលសលេងបញ្ចូលគូនេះទាំងអស់ចាគឺអញ្ចឹងបងប្អូនចាអត់ចូលសលេងបញ្ចូលគូទេតោះសម្រាប់បងចាំអត់លេងដល់ប្រវាយមុនខ្នងស្បែកខ្មៅស្បែកស្ដាប់ស្បែកប្រេសកា50 50គោមចាលេងដល់ប្រវាយមកបង30អត់មានដាក់គូតុលគូតជក់ជុលគូតអីអីណាដកគូតដូចកំប៉ុងលីសអត់មានទេមកកំប៉ុង32ស្មើទៅដល់គោមួយឈុតមកកំប៉ុង32ស្មើទៅដល់គោមួយឈុតស្បែកខ្មៅមុនខ្នងសម្លាចាផលិតផលរបស់មីអត់ហើយសូមហានទេបងតែប្រាជាប់ចិត្តអារម្មណ៍ចាំមើលតែអ្នកលក់ដឹងហើយពីមួយថ្ងៃទៅមួយថ្ងៃគេសួរតែមីញ៉ាំសាច់ខាងជ័យមិនបានញ៉ាំទេប្រើតែផលិតផលរបស់ក្រុមមីទេគឺស្អាតអញ្ចឹងចាគឺស្អាតអញ្ចឹងហ្មងនេះបងចាបងក៏ញ៉ៃស្អាតអញ្ចឹងហ្មងឲ្យអុយអញ្ចឹងបងតែជុំបាយបងស្អាតបងអូយចង់បានស្បែកស្អាតលោកតាអូខេអាជួយអេជួយអេចូលជំទាវជំទាញតាចង់ស្មែបងបងដែលគាត់ចង់បានឈ្មោះលេលៀបខ្លួនបងណាចាមកកំប៉ុង30តែងរីខែមឈុតស្ដាឈុត5ដល់កូស៊ូជួយបងមិនឈុតទៀតចឹងណាគាត់ចង់បានស្បែកសបងណាអូនលេឈុតលេលៀបខ្លួនមកតាទុកហ្មងអូធ្លាប់យូរចាំយូរសូកូនអូនអឺអវយវៈបងអូនអត់មាននេះទេតាតែស្មែបងអូនដល់គ្នាគាត់ចង់បានជាមួយឈុតមកលេបងមកបងណាទៅប៉ាតើឈុតមកលេបងមកដាច់ស្តុកនេះនឹងអង្គរបស់អូនណាចាបាយទាំងដាក់ទៅតាមម្នាក់ចែកចាយណាបងអូនតើក៏បិទឆ្នាំមើលលោកគ្រូឆ្លងផងបងនេះលោកគ្រូឆ្លងតែមានជាមួយនឹងlogo របស់មាមីឈ្មោះមាមីនៅនៅនឹងបងបងអូនចាមួយទៀតនេះនៅលើកម្របផ្លោមកចុះអេ logo ដាក់ខុសជាអសដែលចេញមកចាំមកបងនេះចាអត់មានថាបកបិទបាននេះគឺអត់ទេណាបងសម្លាញ់ចាសម្រាប់ឆ្អត់លេបងមកថ្ងៃនេះបងសម្លាញ់35 45សម្លេចទូរស័ព្ទទីតាំងឥឡូវអាចចុះផេកបងក៏ទិញមកឈុតមកលេបងមកបានចាបងតើចាំបងអូនឯងក៏ចង់បានឈុតឈុតលេបងមកណាមានឈុត35ឈុត45មកចាតែក្នុងកាលនេះក៏មានតម្លៃប្រម៉ូសិនបងសម្លាញ់ចាប៉ុន្តែគាត់អាចជាចាំបងនៅក្រុមអូនដាច់ស្តុកគេចាំថាបងទិញតាមតុកតាមផ្សារតាមម៉ាងចែកចាយបងប្អូនចាមិនមានអញ្ចឹងបើសិនបងចង់បានជាមួយនឹងបងឈុតមកលេបងមកណា35 45សុំលេខអាចចូលផេកមក35ដុល្លារបានលេខយកលេខឯងស្រោមថែមមួយ UV មកបងចាព្រមឡើងបងអត់មានបាក់ក្នុងការប្រើប្រាស់ទេងើបឡើងមកនេះលាងជាមួយនឹងស្អាតហ្វូមចាលាងសម្អាតជាមួយនឹងហ្វូមឲ្យបានស្អាតល្អមកបន្តមកបងលាបជាមួយនឹងសេរ៉ូមខលឡាជែនបងសម្រាប់សេរ៉ូមវិញអាចប្រយោជន៍វាជួយបើកចិត្តពលអីដែលសំខាន់នោះជួយស្បែកមុខយើងស្អាតកាឡូខ្វែងជួយវាយទៀតបងប្អូនចាអូយបងអូនដល់ពេលលាបសេរ៉ូមមកស្បែកមុខយើងឡើងភ្លឺឡើងទន់ហ្មងណាបងអូនចាសម្រាប់សេរ៉ូមខលឡាជែននោះមកបងលាបទៅចាបងអូនអ្នកនេះជួយលក្ខណៈកាត់បន្ថយនៅលក្ខណៈនេះដាក់ជួយខ្ញុំហ្នឹងជួយខ្ញុំចាចាបងបងដែលគាត់មានបញ្ហាស្បែកមុខចាខ្មៅស្អាតអត់សំណើមមកណាចាជាពិសេសបងក៏ជួយបាត់មុនដែរចាបងលាបពេលថ្ងៃអញ្ចឹងបងលាបសេរ៉ូមឲ្យបងលាបជាមួយនឹង UV ក៏បានដែរឬក៏បងលាបជាមួយនឹងសេរ៉ូមឲ្យលាបលេថ្ងៃឲ្យលាប UV ក៏បានដែរចាស្អីចិត្តបងឲ្យបងតោះអញ្ចឹងបងដែលគាត់ចង់បានជាមួយនឹងឈុត35ដុល្លារបងបានលេយកលេថ្ងៃជាមួយនឹងសេរ៉ូមថែមជាមួយនឹង UV មុខជុំបងបន្តិចបងណា35បងយក45មកបានហ្វូមលាបមុខពីរទៀតព្រីទាំងស្វាត្រីដឹកចូលទៀតបងចាចឹងឯងក៏ទិញមួយឈុំមកលេបងបងថ្ងៃនេះគឺបងចំណេញខ្លាំងមែនតើ35 45មកនេះបងបានជាមួយនឹងការថែម UV មុខបងស្រាប់ UV មុខលាបលាមសសដាប់មិនតែមិនមែនសសភូហ្នឹងណាបងអូនចាសលក្ខណៈចឹងមកស្បែកមុខយើងកាឡូស្អាតតែម្ដងចានិយាយចូលតែម្ដងបងជាមួយនឹង UV មុខអូយមែនណា UV មុខលាបចឹងមកកាឡូស្គីនយកមកបងហើយយើងអាចស្បែកមុខឡើងដូចកញ្ចក់យ៉ាងងាយត្រង់ពេលលាបជាមួយនឹង UV មុខហើយថាអូយស្លាញ់ស្អែកមុខខ្លួនឯងខ្លាំងណាបងអូនចានេះតើអញ្ចឹងបងដែលគាត់ចង់បានជាមួយនឹងឈុត35ថែម UV មុខបងណាសាប៊ូដុសខ្លួនបងមានប្រម៉ូសិនជូនបងហ៎បងសាប៊ូដុសខ្លួនបង2 10 28បងតម្លៃពេញបងណា
បងតេញនៅក្នុងកន្លែងបង210ត្រឹមតែ15ដុល្លារបង15215មកណាជាមួយនឹងសាប៊ូដុសខ្លួនបងចាបងបងខ្លាំងខ្លួនខ្លាំងក្លៀកខ្លាំងសាយណាបងកូនក្មេងមនុស្សចាស់ឯងដុសបានដូចគ្នាអ្នកទាំងនោះទៅសាយខ្ចីដុសបានដូចគ្នាបងណាសាប៊ូដុសខ្លួននេះបងដុសឲ្យទន់ស្បែកលើបលងស្បែកបងក៏អប់ស្បែកចាជាពិសេសបងបងជួយទប់ស្កាត់ចាថ្ងៃក្រោយក៏កាត់សង្វាឬក៏បងបងបាច់អាចរុយទៀតណាបង210 15 210 15បងជាមួយនឹងចាកាសាគូរ៉ាជាមួយនឹងក្របស៊ីលីកាណាបងចាបងក៏បិទកាឡៃតឡៃពេញ28បងសម្លាញ់ចា28វិញបងបិទកាឡៃណាចាចាដែរមានតឡៃ210 15ណាដែរមានទេបងចាណែគាត់តែក្នុងកាឡៃនេះបងតឡៃត្រឹមតែសាត្រឡៃត្រឹមតែ210 15ដុល្លារតែប៉ុណ្ណឹងណែគាត់តែជាមួយនឹងសម្បុរខ្លួនបងណាចាបងណែគាត់ចង់មកជាមួយខ្លួនខ្លួនក្រអូបបងណាចង់បាត់មុនខ្នងលក្ខណៈអាចចង់អានស្បែកខ្លួនយើងក្រអូបមានសំណើមចាអូលក្ខណៈស្បែកយើងជួយមកមានខូឡាជែនណាបងប្អូនចង់ដូចជាមួយនឹងសម្បុរខ្លួន210 15 210 15បងតែបាត់ក្នុងកាឡៃទេបាត់កាឡៃបងសម្លាញ់228ពេញមកហើយម្យ៉ាងទៀតយើងលក់លូលៀងឃ្លាំងទេហើយម្យ៉ាងទៀតបងអូនសម្បុរយើងក៏មានក្នុងសក់ច្រើនដែរចាគាត់ដាក់មកប្រាវយុមិញហ្នឹងអើយមែនបងអូនមកប្រាវទេបងអើយនៅសតាមានកេះទៀតអស់បាត់ហើយសតាមានកេះណាបងអូនចាដល់100ដបហ្នឹងសំបញ្ជាក់ប៉ុណ្ណឹងចាអញ្ចឹង210 15 210 15បងសំលេចទូរស័ព្ទទីតាំងឥឡូវឆាតចូលផេកបងសំឡាញ់ចាតើបងជាមួយនឹងលេលៀបខ្លួនបងមកកំប៉ុង30បងណាលេខ្លួនបងអូនដល់គាត់មានបញ្ហាខ្លាំងខ្លួនខ្លាំងក្លៀកខ្លាំងសាអីណាបងចាឬក៏បងបងដល់គាត់មានបញ្ហាចាស្បែកដងខ្លួនខ្មៅស្អាប់បងណាចាជាមួយនឹងលេលៀបខ្លួនដាប់បលវាយបងមកកំប៉ុង30បងតេញក្នុងកឡៃព្រីជាមួយស្ប៉ាដល់កូនស្ងួតជួបមកឈុតបងចាមុនក្នុងសង្វាសំឡាក់លៀបលែច្រើនមិនសមមិនវត្តមិនជួបបងបងប្រើបង3ថ្ងៃតាមសប្តាហ៍ឯងបងចាបងទៅនេះឲ្យចាបងបាត់ស្បែកដងខ្លួនទន់មកអាឡងមានសំណើមសបបែបឈោកបងណាមកសៅមួយអូនហ្មងបងមកសៅផ្សេងមកសៅខ្លោខ្យោមកសៅផ្សេងមកលែងមកផ្សេងមកណាចាមកសៅមកតែក្រខ្យោបងតែលែងផងមកគឺបាត់លីបងសាញ់បតែស្វាក់ញញខ្ញុំអត់បានអើបងឯងលើយកមកមកទៅបងខ្ញុំអត់ណៃរងបងប្រាប់សាខងខៀវឯងបងណៃរងប្រើចំណងលេខ6មន់វិញសាប់លេខ6ល្អបើខ្លាំងបើសិនជាអតិជនគាត់ថ្មីចាប៉ុន្តែបើថាបងអតិជនចាស់អូខេបងចង់បានទុនតាអតិទុនតាអូខេបានបងមកសាខងខៀវ10ខ្លង35ចាបាយទៅបងបងបាយកតុយអីសមបាន10ខ្លង35បងណាមកសាខងខៀវបងចាបាត់កាលបាត់តែ7ខ្លងឯងបងចាឬក៏បងយកជាមួយឈុតលេខ6លេប្រមាត់ឈុត35បានលេយប់លេថ្ងៃជាមួយនឹងស្រោមថែម UV មុខនេះឈុត35ណាបងចង់បានជាយប់សុទ្ធក៏បានលេ9តម្លៃម៉ាននេះបង35លេយប់លេថ្ងៃស្រោមថែម UV មុខម៉ង35 45បានហ្វូម2ទីបបងនេះចា45បានហ្វូម2ទីហ្វ្រីដឹកជូននៅគាត់ទិញមួយឈុតមុខលេ9ថ្ងៃនេះបងសំឡាញ់ចាដាក់លេទូរស័ព្ទទីតាំងឡើយឆាតចូលផេកទៅបងចង់បានជាមួយឈុតមុខស្បែកមុខស្អាតបងណាចាគុំលេជាមួយឈុតមុខលេ9បងនៅគាត់មានបញ្ហានៅមុខមុនចង់មកបាក់ក្រោយស៊ីខ្សែក្រហមគុំលេមួយឈុតមុខលេ9ដាក់លេទូរស័ព្ទទីតាំងឡើយឆាតចូលផេកបងនេះ35 45បងណាចាបានលេយកលេខថ្ងៃស្រោមថែមជាមួយនឹង UV មុខបង45បានហ្វុងពីទីហ្វ្រីដឹកជូននៅកន្លែងជាមួយឈុតមុខលេផងមន់ចាបងចង់បានជាមួយស្បែកមុខស្អាតគ្នាជាមួយបងណាកុំលេខជាមួយឈុតមុខលេផងមន់សូមលេខអាចចូលផេកបងសម្លាញ់តោះបងឈុតមុខនេះបងប្រើ3ថ្ងៃភ្លឺផ្លែបងកាណវ៉ាន់ដូលុយវិញបងមិនថាបងមកក៏មានបញ្ហាមុខមុនមុខជាប់មុខស្នាមមុនកប់មុនផ្ទុះមុនដបោចាឬក៏មានបញ្ហាអាចរុយណាបងចាបងប្រើ3ថ្ងៃភ្លឺផ្លែបងកាណវ៉ាន់ដូលុយវិញបងអត់ធានាតមាត់ទេបងអ្នកលក់ឡាយរាល់ថ្ងៃបងឡាយរាល់ថ្ងៃបងជារាល់ពេលហ្មងចាំបានជាយប់សត់ក្បាន4ខ្លង35ចាឬក៏បងយកយប់2ស្រោម2ក្បាន់ឬក៏បងយកជាសេតអញ្ចេះក្បាន់អូខេបងបងបានលេយប់លេថ្ងៃស្រោមថែម UV មុខបង35ដុល្លារចាបងចាំ37តែបងចង់ចំណាញ់ចាបងយក45 45បានហ្វុង2ទីទៀតបងណាចា45បានហ្វុង2ទីហ្វ្រីសេវាកម្មដឹកជញ្ជូននៅរកតែជាមួយឈុតមុខលេ9345 45ថ្ងៃនេះបងដាក់លេខចាក់ចូលចូលទៅបងចាសំឡេងទូរស័ព្ទទីតាំងឆាជប់ឯងនៅរកចង់បានជាមួយនឹងស្បែកមុខស្អាតក្មេងជើងវែងបងរកលេខជាមួយនឹងឈុតមុខលេ9ប៉ុន្តែភាគច្រើនគឺដាច់ឈុត45ដុល្លារណាបងចាដោយសារបងយកទៅបងអត់ប្រាកដចិត្តថាត្រូវផលជាមួយនឹងហ្វុងអីខ្លាចវាមានជាតិកាត់បងអូខេ
ធ្វើស្បែកមុខយើងស្ដាងឡើងទៅសាច់ក្រហមចឹងយើងហូរមកអត់ខេងបងណាអញ្ចឹងបងប្រើជាសិនចេះបងបើសិនជាបងប្រើទៅចាឡើងទៅសាច់ក្រហមឡើងចារមាស់ស្បែកមុខបងណាចាប្រើមិនត្រូវ3ថ្ងៃក្នុងរយៈពេល3ថ្ងៃបងដោយកលុយវិញបងណាចាដោយកលុយវិញបងតោះចាំបងចាប់បានឈុត35ឈុត45ឯងបងជួយឆាតចុកពេកបងមួយបងចាឆាតចុកពេកទៅបងតោះសបក៏សបបងបងដែលគាត់មានបញ្ហាមានកែមានកមកបងស្បែកតែកាលម៉ូកាលម៉ូសបក៏សបបងមកឈុត25តែក្នុងកន្លែងបញ្ចុះជួយបងត្រឹមតែ20ដុល្លារណាបងបងបានកក់មួយបន្ទន់មួយចំណុះគេ300 ml បង300 ml បងស្មានចាពីដកថ្ងៃនេះបងស្មានមកឈុត25ត្រូវបងអូនបើតែថ្ងៃនេះអ្នកគាត់ទិញក្នុងកន្លែងប្រម៉ូសិនចុះថ្លៃជួយមកសត្រឹមតែ2ដង20ដុល្លារទេចាំមកបានសបក់កក់មួយបន្ទន់មួយបងព្រោះល្អខ្លាំងណាប្រាប់3ថ្ងៃបើសិនជាកាត់ទៅថយក្រូចมันកាត់ថយជ្រុះมันកាត់ថយបាយចុងទេបងកាន់ឯបានដងលុយវិញចឹងតែគាត់ទិញមួយឈុតមកលេងប្រម៉ូសិននេះអាច្រឡំចាំលេងមកសបូកអសបងណាសបូកអសបងបងក៏មានបញ្ហាមានកែមានកស្បែកក្បាលក្តៅកាលលោកច្រើនអីហ្នឹងបងអូខេបងឈុត25ប្រជោះជុំបងត្រឹមតែ20ដុល្លារបងចានេះបងនេះជាមួយនឹងឈុតសម្រាប់បងអមីបងហើយស្រក់លឿនណាស់ស្រក់លឿនមែនតែនស្រក់សាហាវមែនតែនៅគាត់ចង់មករៀនស្អាតរៀនស្គងគំលេចជាមួយនឹងឈុតសម្រាប់បងអ្នកកាហ្វេកាកៅជាមួយនឹងវីតាមីនសម្រាប់អមីទៀតបងត្រៃត្រឹមតែ60ដុល្លារនៅគាត់ចង់បានជាមួយឈុតសម្រាប់ចាបងបងទឹកនេះគាត់កាំងក្លុកឡើងថត់ខាងបាក់ក្នុងការសម្រាប់គីឡូណាបងប្អូនគំលេចជាមួយឈុតសម្រាប់កាហ្វេកាកៅជាមួយនឹងវីតាមីនសម្រាប់បងឯតោះតាលេចអាចចុបអេកបងសម្ញណាចាសំលេចទូសាទីតាំងឆាចុបអេកបងគាត់ចង់បានជាមួយនឹងឈុតសម្រាប់អ្នកគាត់ចង់បានជាមួយអ្នករៀងស្អាតរៀងស្គមរៀងស្លេមបងគំលេចជាមួយឈុតសម្រាប់បងអងចាប្រាប់បងឯងមិនស្រោមិនបានផមកដូរលុយវិញប្រាប់បងឯងមិនបានផមកដូរលុយវិញបងសម្ញចា60ដុល្លារបានដល់តែ3មុខបងកាហ្វេមួយចាវីតាមីនសម្រាប់មួយកាកៅមួយបងចាសេតនេះបងគឺមិនបុកសក់លឿនណាសឹងតែឲ្យបង2ថ្ងៃ1គីឡូ2ថ្ងៃ1គីឡូ2ថ្ងៃ1គីឡូណាបងចាបងញ៉ាំតែ2-3ថ្ងៃបងអាលងចកេះខាវធូពោះស្រួលណាបងចាធ្លាប់តែពីមុនធាត់មែនទេចូលចិត្តញ៉ាំរបស់ចារៀងខ្លាញ់ខ្លាញ់មែនទេបងព្រឹកលំឡើងបងញ៉ាំជាមួយនឹងវីតាមីនសម្រាប់មកក្របបងណាចា15នាទីឬក៏ថ្ងៃត្រង់ឡើងអញ្ចឹងញ៉ាំបងឆុងកាហ្វេ3លាភីកំប៉ុងកំប៉ុងជាមួយនឹងទឹកដៅបងណាកាកៅបងញ៉ាំពេលយកបងមុនពេលចូលគេងបងចាអញ្ចឹងសេតនេះ60ដុល្លារបងណា60ដុល្លារទៅនាមកស្រក់ជូតបងហ្មងសេតនេះមិនបុកស្រក់ខ្លាំងណាបងពី10គីឡូទៅ15គីឡូស្គឺស៊ីផយចាក់ដល់បងស៊ីផយហ្មងអាហ្នឹងបើសិនជាបបងដែលគាត់ចាក់អត់ស្ូវចាកាំងគីឡូខ្លាំងបងណាគាត់ស្រួលសម្រក់តែបើគាត់កាំងខ្លាំងក៏គាត់ស្រក់បាន5គីឡូទៅ7គីឡូដែរបងណាចា3មុខហ្នឹងអានេះខ្ញុំផ្ដោតទៅលើបងដែលគាត់កាំងខ្លាំងក៏ស្រក់បាន5គីឡូទៅ7គីឡូដែរ3មុខហ្នឹងណាបងចាចាតែគាត់ចង់បានជាមួយឈុតសម្រាប់បងដាក់លេខឆ្អាចូលផេកទៅបងសម្ញចាតើក្នុងកាលាញ់នេះបងណាសុំលេខទូរស័ព្ទទីតាំងឆ្អាចូលផេកបងទុំមានត្រៃប្រូម៉ូសិនបិទកាលាញ់ទៅលេងមានត្រៃប្រូម៉ូសិនទៀតណាបងត្រៃប្រូម៉ូសិនបើយើងមិនចេះតែមានណាបងប្អូនចាបងឥឡូវសុំ5នាទីទៀតណាបងបិទកាលាញ់ណាបងចាហើយជាមួយនឹងសាប៊ូដុសខ្លួនណាបងចាដែរមានតម្លៃហ្នឹងឯណាបងអត់ដែរទេលោកអើយបងសាសោះចាសាប៊ូដុសខ្លួន2-28បងតម្លៃពេញបងណាចាពេញសុបបឹបមកបងតែបើក្នុងកន្លែងបងទិញឥឡូវចាម៉ាមីបងហើយដូចតែឲ្យបងបងសាក់ប្រើពីគុណភាពជាមួយនឹងសាប៊ូដុសខ្លួនចឹងបងណា2-10-15ជាមួយផ្កាសាគូរ៉ាជាមួយនឹងក្របស៊ីលីកាចាដុសទៅក៏អូបស្បែកទុំស្បែកជួយទប់ស្កាត់អីក្រោយកុំឲ្យកើតអាចរយឬក៏ឡើងសង្វាទៀតបងចាកូនក្មេងចាមនុស្សចាពោះធំទៅសាច់ចេះគឺដុសបានទឹកអត់ប៉ះពាល់ទេសាប៊ូដុសខូឡាជែនបងហើយបើសិនជាអ្នកចូលចិត្តលាបឡេវិញត្រូវម៉ាច់តែម្ដងចាបងឯងមកថ្ងៃហ្នឹងដូចអត់ឃើញអណិតចង់អឺផឹកពេលណាខ្លះកាហ្វេណាខ្លះអូនអើកាហ្វេនឹងកាកៅមែនបងចាប៉ុន្មានថ្ងៃកាហ្វេអណិតចង់អូគាត់អូននេះបាត់ឯងបងគាត់សម្រាក់ក
សម្រាប់នេះបងច្រកចាបងសម្រាប់ឈុននេះបងណាព្រលឹមឡាបងងើបពីគេងមកបងញ៉ាំជាមួយនឹងវីតាមីនសម្រាប់គ្រាប់មួយគ្រាប់ចាបន្ទាប់មក5 10នាទីក្រោយបងញ៉ាំជាមួយនឹងកាហ្វេចាឆុង3ស្លាបព្រាចា3ស្លាបព្រាជាមួយទឹកក្តៅល្មមបានហើយបងញ៉ាំចុះយកឡើងទៅរបងញ៉ាំអីឆ្អែតអស់បងគិតថាបងលេងបន្តការញ៉ាំអីទៀតហើយបងមកញ៉ាំជាមួយនឹងកាកាឆុង3ស្លាបព្រាដូចគ្នាចា៎ណែរកត់តែងជាមួយនឹងឈុតសម្រាប់ថ្ងៃនេះបងកាហ្វេកាកាវីតាមីនសម្រាប់3មុខនឹងបងណា60បើមិនស្រក់មកដូរលុយវិញ60បើមិនស្រក់មកដូរលុយវិញបងសម្លាញ់ចាអញ្ចឹងរបៀបញ៉ាំគឺងាយស្រួលញ៉ាំទេបងបើសិនជាព្រឹកព្រលឹមឡើងបងងើបមកគឺបងញ៉ាំជាមួយនឹងគ្រាប់វីតាមីនសម្រាប់មកគ្រាប់មកណាចាថ្ងៃត្រង់ក៏បានឬក៏កន្លះម៉ោងក្រោយក៏បានចាំបងឆុងកាហ្វេមកបង3លាភាកំប៉ុងកំប៉ុងជាមួយនឹងទឹកក្តៅអ៊ុនអ៊ុនមកណាយប់ឡើងមុនពេលចូលគេងបងញ៉ាំជាមួយនឹងកាកៅ3លាភាកំប៉ុងកំប៉ុងជាមួយនឹងទឹកក្តៅដូចគ្នាបងចារបៀបញ៉ាំគឺងាយស្រួលញ៉ាំខ្លាំងបំផុតបងណាចាបងចង់ស្រក់បងញ៉ាំទៅបងញ៉ាំឆ្ងាញ់ហើយចាសក់គីឡូហើយអត់ធ្វើទុកលហិតលហៃទៀតអត់ឲ្យបងតមទៀតអត់ឲ្យបងតមចំណៃណាបងចាបាច់ភ័យថាញ៉ាំសម្រោឲ្យត្រូវតមនេះតមនោះអត់ទេបងចាញ៉ាំមកស្លាញ់ញ៉ាំមកស្លាញ់ឲ្យតបងញ៉ាំចូលធ្លាប់តពីមុនយើងញ៉ាំ 100% ឯបងចាធ្លាក់មក 20% ចា 30% អីចឹងទៅបងណាចាតែអត់ឲ្យបងធ្វើទុកលហិតលហៃញ័រដៃញ័រជើងតហក់បងធំអីអត់ទេអត់ទេអញ្ចឹងសេតនេះ60ដុល្លារបងណាចង់បានអាចឆាតចុភេកបាន3ថ្ងៃចាចុភេកបងសម្លាញ់ចាតែបងចាខាងក្រុមហ៊ុនធានាជូនបងធានាជូនអតិថិជនទាំងអស់ហ្មងបងចាប្រើ3ថ្ងៃអត់ភ្លឺផ្លែកចាប្រើ3ថ្ងៃចាអត់សក់សុបីតែ1គីឡូមួយខាំចាបងកាណវ៉ាន់ដូរលុយវិញបងណាចាកាណវ៉ាន់ដូរលុយវិញចាទឹកនោមផ្អែមទឹកនោមប្រៃលើជាតិស្ករអីគឺញ៉ាំបានអត់ចេះអត់ចេះញ៉ាំកាហ្វេមិនក៏ចេះញ៉ាំបានដែរចាបងពួកអីជាកាហ្វេអ៊ីនគឺទឹកខ្លាំងបំផុតណាបងចាបងហើយបើជាតិស្ករវិញគឺ 0% ហ្មងតោះអញ្ចឹងបងអូនឲ្យគាត់ចង់បានជាមួយនឹងចា UV ខ្លួនណាបង UV ខ្លួនមកទី13ពីទី15បងនេះមិនអាចខ្វះថ្លៃបានចាបងចេញទៅក្រៅចាកម្មវិធីចាជប់លៀងមង្គលការអីខូបកណាតអីណាបងដាក់ UV ខ្លួនមកបងមកទី13ពីទី15បងលៀបភ្លាមសភ្លាមតែម្ដងចាតែសគេចេញមកអត់មានចភិចភូកអីណាអត់ទេណាចូលស្បែកយើងឲ្យអស់ហ្មងបងលើកស្បែកយើង1គុណនឹង2មកទី13ពីទី15បងយកគួបជាមួយនឹង UV មុខបានណា UV ខ្លួនមួយ UV មុខមួយបងពីមុខ15ដុល្លារចាតែជាក់ស្បែកក្អូបស្បែកបាច់បាញ់ទឹកអពេលលាប UV ខ្លួនខ្ញុំនិយាយមែនចាជួយចិត្តដើរលេងសមត់អីហ្នឹងបងលាប UV ខ្លួនមកឆ្វាឆៃជួយការពារចាកុំដៅថ្ងៃកុំឲ្យស្បែកបងស្ងួតក៏ខាត់អាចរួយទៀតចាតអឺចាយកអាឈុតហ្នឹងទៅទុកញូតមកទី13ពីទី15មកណាចាចង់បានអាចឆាតចុភេកបានអឺកសាននេះធ្លាក់ពីយូរអស់ហើយចាំបាច់អត់បានឡើយអត់បាននេះតើតាចូលទី2តើជាមួយនឹងម៉ាស់បិទមុខបងម៉ាក់ដងខ្លាចានបងណាចាមួយប្រអប់18បងយកពីប្រអប់35ណែរកត់ចង់បាច់ជាមួយនឹងម៉ាស់ដងថ្ងៃនេះបងសម្លាញ់ចាអត់អីទេធ្លាក់គូវាឈឺគូតប្រែគូតអស់សូមគូតអឺអូគូតចេះប្រែទៀតអត់ទេគេប្រែគូតមិនមែនគេអង្គុយចេះឡើយគេអង្គុយចេះវិញតាចឹងណែរកត់ទិញជាមួយនឹងម៉ាស់ដងថ្ងៃនេះបងណាមួយប្រអប់18បងយកពីប្រអប់35ណែរកត់ចង់បាច់ជាមួយនឹងម៉ាស់ដងចាបងចង់ម៉ាស់ស្អាតមកស្អាតទាំងម៉ាត់រលោងក្មេងជាងវិញបងក៏ប្លែកជាមួយនឹងម៉ាស់ដងបងណាបិទម៉ាស់សិលឹកគេទៅនេះជួសស្បែកមកបងក្មេងជាងវិញស្អាតតែម្ដងចឹងថាបងៗតាគ្នាណែរកត់ចង់បាច់ជាមួយនឹងម៉ាស់ដងខ្ញុំសុំលេខទូរស័ព្ទទីតាំងឲ្យឆាតចូលពេកបងណាចាសុំលេខអាចរកអីណែរកត់ចង់បានម៉ាស់ដងបងណែរកត់មានបាយអាមកស្អាតមកស្ងួនមកបងអត់សូវភ្លឺអត់សូវមានសំណើមកុំភ្លេចជាមួយនឹងម៉ាក់ដងមកដាក់លេខទូរស័ព្ទទីតាំងឥឡូវឆាតចូលផេកណាបងសម្លាញ់ចាមកប្រអប់18ពីប្រអប់35បងជាមួយនឹងម៉ាក់បិទមុខបងណាចាបិទឲ្យបងតិចស្បែកមុខក៏អូបស្បែកមុខចាជាពិសេសបងជួយឲ្យស្បែកមុខបងគឺក្មេងជាងវ័យបបាត់ដកធួនចាចាជួយកាត់បន្ថយស្នាមសពពីការញិចមុនទៀតបងតោះ
មកប្រអប់18យកពីប្រអប់35ហ្វ្រីដាក់ជូនបងចាសូម2នាទីទៀតបងតោះបងចង់បានមុខមួយណាអាចខមមិនសួរបានណាបងខមមិនសួរបានបងចាយកយកឲ្យហាយដល់យកឲ្យបងនៅ2015 2015ណាបងនិយាយមែនលៀងខ្លាំងលឹកនេះសាហាវចាដល់អត់មានកន្លែងហ្នឹងណាបងអូនអត់ដែរចា2028ទៅពេលឥឡូវលូឲ្យបងអូនអត់ដែរចាតែ2015មកឲ្យបិទចុះកន្លែងឡើងសុំទៅពាក់កណ្ដាលបាត់ទៅហើយចាអញ្ចឹងនេះគាត់ទិញយូរមកក្នុងសមុទ្ររុកលងនេះបង2015 2015ដល់នេះឆាតចូលផេកបងណាសុំលេខទូរស័ព្ទទីតាំងឲ្យឆាតចូលផេកបងសម្លាញ់តោះ2015 2015បងជាមួយនឹងសបុកដល់ខ្លួនមកណាចាចង់បានអាចឆាតចុភ័យបានណាបងចាបងបងតែគាត់មានបញ្ហាក្លិនខ្លួនក្លិនឃ្លៀកក្លិនសាយអញ្ចឹងណាបងជួយចិត្តលាបលែបមានសើមមានពេលវេលាខាត់ស្បែកបងយកជាមួយនឹងផ្កាសាគូរ៉ាមួយគ្រាប់ស៊ីលីកាមកវិញបងណាចាផ្កាសាគូរ៉ាបងដល់ប្រចាំថ្ងៃបងក្លិនខ្លួនក្លិនឃ្លៀកក្លិនសាកូនក្មេងមនុស្សចាស់ឯងអ្នកទាំងរីដល់បានដូចគ្នាបងណាបងគ្រាប់ស៊ីលីកាវិញបង2ថ្ងៃចាំបងដល់ម្ដងចាដឹងថាអីវាមានជាប្រភេទសាប៊ូ scrub បងណាចាវា scrub គ្រាប់ស៊ីលីកាទុយទុយនៅក្នុងហ្នឹងអញ្ចឹងណាបងតែឲ្យស្បែកបងឈឺឯងចាគ្រាន់តែដាក់លើស្បែកមកដុសលើខ្លួនមកបងទន់ស្បែកអាលើបអាលងមានសំណើមបងចាពេលដែលបងជូតខ្លួនមុជទឹកហើយជូតខ្លួនណាស្បែកយើងទន់ຫມត់ហើយមានសំណើមហើយក៏អូបទៀតបងណាចាហើយបងបាច់ភ័យថាអូដុសទៅឈឺស្បែកអត់ទេវាខុសពីសាប៊ូទូទៅដែលថាសាប៊ូទូទៅពេលដែលយើងដុសហើយយើងជូតខ្លួនណាមានអារម្មណ៍ថាស្បែកយើងស្ងួតស្ងួតអត់សំណើមហើយភេសកាអេះមករៀងហុយហុយមែនទេបងចង់តែក៏ស្ងួតដែរតែសាប៊ូនេះអត់ទេណាគាត់ជូតខ្លួនហើយស្បែកឡើងទន់ហើយក៏អូបចុះស្បែកខ្លាំងមែនតែនចា2015 2015មកណាជាមួយនឹងសាប៊ូដល់ខ្លួន2015បងចង់បានអាចឆាតជភ័យបានណាបងចាតោះអញ្ចឹងមកបងរៀងស្បែកខមមិនដែរហើយបងសបិតកាឡៃណាបងបងចង់បានជាមួយនឹងចាសាប៊ូដុសខ្លួនចាជាមួយនឹងឈុតសម្រក់អីបងអាចឆាតជភ័យឬក៏ចូលសូក្រោយមួយទៀតមកបងអត់មានឡើយបងទៀតចាអរគុណច្រើនបង